Hi សួស្តីថ្ងៃនេះខ្ញុំបង្រៀនអំពី sound English ស្មើនឹង sound ខ្មែរសំឡេងខ្មែរមានទាំង English alphabet ខ្មែរ alphabet read and word and sentences និងឧទាហរណ៍ទី1 vowel sound er ស្មើខ្មែរយើង h her example I see her ខ្ញុំឃើញនាងទី2 ir ស្មើសខ្មែរ alphabet in English G her girl and her girl she is a pretty girl នាងជាក្មេងស្រីស្អាត you are h ស្មើសខ្មែរ vocabularies hurt ឈឺ my back is hurt ចង្កេះខ្ញុំឈឺ you are peace ស្មើសខ្មែរពោ vocabulary in English vocabulary pure เป็นបរិសុទ្ធ this is a pure water នេះគឺទឹកបរិសុទ្ធនៅក្នុងនេះដែរគឺខ្ញុំបង្រៀនតែប្រហែលនេះឯង so ប៉ះសិនបងអ្នកទាំងអស់គ្នាពេញចិត្តនៅមេរៀននេះសូមចុច like ហើយនិងចុច subscribe បើសិនបើមានចម្ងល់អ្វីមួយសូមកុំភ្លេចទៅសេ comment ខាងក្រោមហើយខ្ញុំនឹងតបអ្នកទាំងអស់គ្នាហ្នឹងហើយគឺថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងសូមជម្រាបលាហើយនឹង thank you អរគុណ bye bye